ទូរទស្សនិកជនជាទីមេត្រីចាប់អារម្មណ៍ពីកាកបាទក្រហមកម្ពុជាដែលបានជួយទៅដល់ប្រជាពលរដ្ឋដែលរងផលប៉ះពាល់វិញម្ដងដោយអនុវត្តតាមអនុសាសន៍របស់សម្ដេចគតិប្រមដិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជានៅថ្ងៃទី30ខែកក្កដាឆ្នាំ2024នេះក្រុមការងារកាកបាទក្រហមកម្ពុជាដឹកនាំដោយលោកជំទាវម៉ានារីសុភ័ក្រអគ្គលេខាធិការរងទី1នៃកាកបាទក្រហមកម្ពុជាបានអញ្ជើញចុះពិនិត្យអំពីស្ថានភាពរស់នៅនិងសុខសុខទុក្ខក៏ដូចជាការនាំយកនៅអំណោយមនុស្សធម៌ចែកជូនដល់ប្រជាពលរដ្ឋដែលងាយរងគ្រោះបំផុតចំនួន508គ្រួសាររស់នៅក្នុងសហគមន៍អណ្ដូង4និងសហគមន៍អណ្ដូង6នៃសង្កាត់គោករកាខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញក្នុងនាមកាកបាទក្រហមកម្ពុជាដែលមានសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមេដាយជាតិខ្មែរជាព្រះប្រធានកិត្តិយសនិងសម្ដេចកទេប្រពន្ធបណ្ឌិតប៊ុនរ៉ានីសែនជាប្រធានលោកជំទាវអគ្គលេខាធិការរងទី1កាកបាទក្រហមកម្ពុជាបានពំនាំនៃការផ្ដាំផ្ញើសួរសុខទុក្ខចំពោះបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលរស់នៅក្នុងសហគមន៍អណ្ដូង4និងសហគមន៍អណ្ដូង6នៃសង្កាត់គោករកាទាំងមូលជាមួយគ្នានេះលោកជំទាវបានលើកទឹកចិត្តដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ឲ្យយល់ច្បាស់ពីតម្លៃនៃសន្តិភាពបើទោះបីយើងមានការលំបាកខាងផ្នែកជីវភាពក៏ដោយក៏យើងមានឱកាសរស់នៅក្រោមម្លប់សុខសន្តិភាពមិនដូចនៅតាមបណ្ដាប្រទេសដែលមានប្រជាជនមានកម្លាំងតូចតូចជាច្រើនបាននៅកំពុងរត់ភៀសខ្លួនពីភ្លើងសង្គ្រាមនោះឡើយទន្ទឹមនឹងនេះលោកជំទាវអគ្គលេខាធិការរងទី1បានលើកទឹកចិត្តដល់ប្រជាពលរដ្ឋទាំងអស់សូមគិតគូរពីបញ្ហាសុខភាពព្រោះកត្តាសុខភាពនេះអាចធ្វើឲ្យយើងរួចផុតពីភាពក្រីក្របានដែលក្នុងនោះត្រូវបរិភោគទឹកស្អាតទឹកដាំឆ្អិនល្អការរស់នៅមានអនាម័យប្រុងប្រយ័ត្នពីជំងឺឆ្លងនានាជាពិសេសជំងឺមិនឆ្លងដូចជាជំងឺទឹកនោមផ្អែមជំងឺមហារីកជំងឺបេះដូងសរសៃឈាមនិងជំងឺផ្លូវដង្ហើមរ៉ាំរ៉ៃជាដើមដែលបង្កឡើងដោយការបរិភោគមិនបានត្រឹមត្រូវគឺយើងបានឃើញថាទីមួយការជួយសម្រាលខាងជីវភាពដែលយើងមានជាអង្គជាត្រីខជាមេតែទីពីរទៀតគឺអាចជាខែតការលើកទឹកចិត្តខាងផ្នែកផ្លូវចិត្តបង្ហាញឲ្យឃើញតការយកចិត្តទុកដាក់របស់កាកបាទក្រហមកម្ពុជាហើយទន្ទឹមនឹងដែរនៅក្នុងការដែលសម្ភារៈអំណោយដែលកាកបាទក្រហមកម្ពុជាយកមកជូនពួកគាត់នេះក៏ជាការទទួលបានអំពីសប្បុរសជនដែលតែងតែបរិច្ចាគជូនកាកបាទក្រហមកម្ពុជានៅក្នុងឱកាសទិវាពិភពលោកកាកបាទក្រហមអាចារ្យក្រហមអញ្ចឹងក៏ជាការបង្ហាញនូវស្មារតីនៃការចែករំលែករវាងអ្នកមាននិងអ្នកមាននិងអ្នកខ្វះលទ្ធភាពប្រជាពលរដ្ឋទាំង508គ្រួសារបានសម្ដែងនូវក្តីរំភើបសប្បាយរីករាយនិងថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះកាកបាទក្រហមកម្ពុជាជាពិសេសអ្នកម្ដាយមនុស្សធម៌សម្ដេចកទេប្រធានបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនដែលតែងតែគិតគូរពីសុខទុក្ខការលំបាករបស់ប្រជាពលរដ្ឋព្រមទាំងបាននាំយកអំណោយផ្ដល់ជូនគ្រួសារពួកគាត់ដែលកំពុងជួបការលំបាកអូពិតជារំភើបត្រេកអរខ្លាំងមនុស្សស្មានដែរលោកជំទាវបាននាំយកអង្គមីត្រីខមកឲ្យជាអំណោយឲ្យលោកខ្ញុំចុងក្រោយជូនពរដល់សម្ដេចលោកទាំងពីរសូមឲ្យលោកសុខភាពល្អកម្លាំងមាំមួនទៅមកទៅណាមកណាគ្រប់ដោយសុវត្ថិភាពបាទខ្ញុំអរគុណដល់សម្ដេចដែលមានចិត្តករុណាចំពោះខ្ញុំហើយម្យ៉ាងទៀតខ្ញុំសូមអរគុណថ្នាក់ដឹកនាំដែលល្អចំពោះខ្ញុំបាទសូមឲ្យជួបតែផ្ទះសេចក្តីសុខនៃប្រានគ្រប់ពេលវេលាអូយសប្បាយរីករាយរំភើបណាស់ដោយបានសម្ដេចគតិប្រធានបណ្ឌិតប៊ុនរ៉ានីហ៊ុនសែននិងសម្ដេច
ណែហ៊ុនសែនបានជួយអំណោយដល់កូនចៅនេះសូមឲ្យសម្តេចជួបតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងឃ្លាតឡើយសូមបញ្ជាក់ថាប្រជាពលរដ្ឋរស់នៅក្នុងសហគមន៍អណ្ដូង4និងអណ្ដូង6ជាប្រជាពលរដ្ឋដែលមានកម្រិតជីវភាពក្រលំបាកនិងមានលំនៅឋានតូចចង្អៀតជាងសហគមន៍ផ្សេងទៀតដែលមានគ្រួសារងាយរងគ្រោះបំផុតនិងរងហានិភ័យសរុបចំនួន508គ្រួសារដែលមកពីតំបន់មិនរៀបរយចិត្តអាគីបូឌិញមកពីតំបន់ដីក្រហមសំបុកចាបនិងអ្នកដែលមកពីលើមាត់លូប្រឡាយនានាក្នុងរាជធានីភ្នំពេញបច្ចុប្បន្នប្រជាពលរដ្ឋរស់នៅទីនេះទទួលបានលំនៅឋានផ្ទះមួយល្វែងធ្វើពីបេតុងដំបូលប្រក់សង្កសីទំហំ 4x5 ម៉ែត្រមានប្រព័ន្ធលូអគិសនីនិងប្រព័ន្ធទឹកស្អាតសម្រាប់ប្រើប្រាស់ប្រជាពលរដ្ឋរស់នៅទីនេះភាគច្រើនជាអ្នកប្រកបមុខរបរកម្មករកម្មការនីលក់ដូរបន្តិចបន្តួចលក់លីហាលខ្ចៅស្ងោដើររើអេតចាយនិងលក់ដូររបស់ហូបចុកតាមរបៀបប្រទេសរុញនៅនឹងកន្លែងឬចល័តយ៉ាងណាមិញប្រជាពលរដ្ឋក្រីក្រជួបការលំបាករស់នៅសហគមន៍អណ្ដូង4និងអណ្ដូង6នេះក៏ដូចជាប្រជាពលរដ្ឋរស់នៅសង្កាត់គោករកាទាំងមូលទទួលបាននៅបានសមត្ថក្រីក្រក្នុងកញ្ចប់គ្រួសារដែលមានប្រាក់ឧបត្ថម្ភប្រចាំខែរបស់រដ្ឋនិងសម្រាប់ទៅព្យាបាលជំងឺនៅមន្ទីរពេទ្យរដ្ឋដោយមិនគិតថ្លៃសូមបញ្ជាក់ថាគ្រួសារនីមួយៗទទួលបានអង្ករចំនួន25គីឡូក្រាមមី1កេសត្រីខ10កំប៉ុងទឹកស៊ីអ៊ីវ6ដបខីត1កញ្ចប់រួមមានសារុងក្រមាមុងភួយនិងថវិកាចំនួន10ម៉ឺនរៀល